ថានីយ៍ទូរទស្សន៍រាជធានីភ្នំពេញប៉ុស្តិ៍លេខ3សហការជាមួយ Quality Entertainment សូមជូនកម្មវិធីប្រាប់តគ្នា ឧបត្ថម្ភដោយ Quality TV Shopping គុណភាពផលិតផល ផលិតផលធានាគុណភាព ខ្ញុំបាទអានដានិងកញ្ញាផាសូមលំអរកាយគោរពនឹងជម្រាបសួរទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនាជាមួយនឹងកម្មវិធីប្រាប់តគ្នាជាទីគោរពនិងជាទីមេត្រីប្រាប់តគ្នាផលិតឡើងដោយ Quality Entertainment កម្មវិធីនេះបង្កើតឡើងដើម្បីផ្ដល់សារៈប្រយោជន៍ជូនចំពោះលោកលោកស្រីដែលជាស្ត្រីមេផ្ទះជាពិសេសមិត្តយុវវ័យនៅក្នុងការអភិវឌ្ឍខ្លួន ចាអរគុណសូមបញ្ចប់វគ្គតនសម័យនៃវគ្គក្រោយគឺជាវគ្គកន្លឹះអ្នកពូកែដែលជួបជាមួយនឹងតារាកិត្តិយសដែលគាត់មកពី Clinic Laser White Smile ឧបត្ថម្ភដោយ រេខាភីល Rapid ជាប្រភេទ foam បណ្ដុះសក់កម្ចាត់ជាតិខ្លាញ់នៅលើស្បែកក្បាលកម្ចាត់អង្គែជួយឲ្យសក់និងសរសៃសក់រឹងមាំនិងឆាប់លូតលាស់បានល្អសូមស្វាគមន៍មកកាន់វគ្គកន្លឹះអ្នកពូកែនៅក្នុងវគ្គកន្លឹះអ្នកពូកែយើងបានអញ្ជើញតារាកិត្តិយសដែលពួកគាត់មានបទពិសោធន៍ការងារនិងភាពជោគជ័យក្នុងជីវិតចាពេលនេះសូមជួបជាមួយនឹងពួកគាត់ទាំងពីរដូចតទៅចាជំរាបសួរបងចាថ្ងៃទី2 ចាសុខសប្បាយបងប្រុស ចាសុខសប្បាយបងអរគុណចុះចុះបងបងស្រីសុខសប្បាយទេបង ចាសុខសប្បាយដូចគ្នា បងថាបានជួបបងបងទាំងពីរអញ្ចឹងបាទមានអារម្មណ៍ស្រស់ស្រាយ ចា ឃើញអត់ទេស្រស់ស្រាយដោយសារអីឃើញស្នាមញញឹមរបស់គាត់ថ្មិញសសហ្នឹង ចាអូបាយសអត់ដែរគ្រាន់ជួយទៅ laser បាយស្មៃទៅស ចានិយាយរួមតារាតារាក៏អាចទៅបានដែរ បាទបង បាទហើយបើសិនជាទៅចង់និយាយថានៅក្នុងការ promotion របស់បងណាបាទមានអី promotion ថ្មីថ្មី អូចាហ្នឹងហើយពិសេសព្រោះថាឥឡូវហ្នឹងក្នុងជាពិសេសក្នុងកំឡុងខែហ្នឹងគឺខ្ញុំមានកម្មវិធី promotion ពិសេសគឺថាអស់50%ចាគឺតម្លៃត្រឹមតែ15ដុល្លារទេចាចា15ដុល្លារប៉ុណ្ណោះក្នុងការធ្វើឲ្យធ្មេញសចាហើយសម្រាប់ការសម្អាត scale ថ្មីហ្នឹងគឺដូចគ្នាដែរគឺត្រឹមតែ15ដុល្លារដូចគ្នាក៏ប៉ុន្តែបើជាបងប្អូនជ្រើសរើសជាលក្ខណៈ package គាត់ថាគាត់ធ្វើលក្ខណៈចង់និយាយថាគាត់ធ្វើកញ្ចប់ចាចាជាមួយគ្នាហ្នឹងគឺត្រឹមតែ25ទេគឺពិសេសជូនមែនតែនចា 25ដុល្លារបូករួមទាំងធ្វើឲ្យថ្មីសសម្រាប់ថ្មី ចាចាចាហ្នឹងហើយបងហើយមួយទៀតគឺថាខ្ញុំ free ជូននៅការ steam មុខ free steam មុខ free ចាហ្នឹងហើយពិសេសជូន ថ្មីមានកន្លែង steam មុខទៀត ចាចាចាហ្នឹងហើយបងចាប្លែក ចា ចានេះខាង ការ free ហ្នឹងតើការ free ហ្នឹងមានរយៈពេលចាប់ ពីរយៈពេលប្រហែលថ្ងៃ អូចាការ discount promotion ពិសេសនេះហើយនឹងការអឺ free ជូននេះគឺថាចាប់ពីក្នុងកំឡុងអាទិត្យហ្នឹងយកក្នុងក្នុងកំឡុងខែហ្នឹងបងណាក្នុងកំឡុងខែហ្នឹងចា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 ប់ផ្ដើមពីអាទិត្យនេះទៅឯង បាទចាដើម្បីអបអរពិធីបន់បន់ភ្ជុំបន់ខ្មែរយើងបាទជិតដល់ហើយ ចាចាហ្នឹងហើយបងដើម្បីបងប្អូនមានស្នាមញញឹមស្អាតទាំងអស់គ្នា ចាទៅវត្តទៅអីចឹងអត់ទេដោយសារតែមានបន់ទៀនម្ដងម្ដងបងប្អូនខ្មែរយើងជួបជុំគ្នាបាទបងប្អូនណាគ្រួសារណាក៏ដូចគ្រួសារណាអញ្ចឹងបើសិនជាពួកគាត់មានបញ្ហាមាត់ថ្មិញបាទខ្មាស់ហាអៀនមិត្តភ័ក្តិទៅជួបអញ្ចឹងអត់បង្ហាញភាពដូចថាភាពគេហៅថាអត់ទទួលស្គាល់ការពិតណាអត់ទទួលស្គាល់ការពិតខ្លួនឯងថាមានថ្មិញហ្នឹងបាទអញញឹមបាទអញ្ចឹងគឺអាចអញ្ជើញទៅបានជាមួយនឹងហាង Laser White Smile របស់បងស្រីបងប្រុសផងដែរបាទ ចានៅក្នុង clinic បងហ្នឹងតើធ្វើឲ្យតែថ្មិញសតែមួយមុខទេឬមួយក៏អាចព្យាបាលថ្មិញអីផ្សេងផ្សេងទៀតបង ចានៅខាង clinic ខ្ញុំគឺថាធ្វើខាងផ្នែកស្មានថាសម្អាតថ្មីចាសម្អាត scale ថ្មីហើយខាងផ្នែក laser ថ្មីធ្វើថ្មីសចាគឺជំនាញឯកទេសខាងហ្នឹងឯងព្រោះថានេះគឺ professional មកពីខាងសហរដ្ឋអាមេរិកវិញបងដែលថាទាំងថ្នាំទាំងម៉ាស៊ីនបច្ចេកទេសទាំងអស់ហ្នឹងគឺមកពីខាងអាមេរិក ចាចាចាដោយសារតែសាកសួរខាងបងស្រីចឹងពីព្រោះជួនកាលទស្សនិកជនគាត់បានដឹងគាត់បានដឹងថាខាង clinic ធ្វើថ្មិញគឺតែងតែធ្វើជួយទៅថ្មិញចាដូចជាខាំពងខាំអីផ្សេងផ្សេងចឹង ដកដាក់អីចឹង ចាដកដាក់អីចឹងគាត់ដឹង បាទអញ្ចឹងទស្សនិកជនយើងអស់ចម្ងល់ហើយត្រង់ថានៅក្នុង clinic laser ជំនាញបំផុតក្នុងការធ្វើឲ្យថ្មិញស ជំនាញគឺធ្វើឲ្យថ្មិញសលាងសម្អាតថ្មិញបាទហើយមានការ free ជូនជាមួយនឹងការម៉ាស្សាមុខ steam មក free ទៀត ចា បាទពិសេសបាទអត់ទេឃើញថាទស្សនិកជនរបស់យើងទស្សនាហើយចង់ទៅភ្លាមភ្លាមហ្មងអូបើទទួលបើទទួលទៅបាទ ចាស្វាគមន៍ ចាចង់សួរជាច្រើនចានៅសំណួរចង់វិលពីកាក់បងអត់ទាន់បានបើក clinic ចាពេលដែលបងមានកម្រងថាបើក clinic នឹងពេលដែលបើកហើយដំណើរការហើយតើបងពិបាកទេក្នុងការរកអតិថិជន ចាអរគុណនឹងសំណួរចាតែប៉ុន្តែសម្រាប់ការស្វែងរកអតិថិជនណាដើម្បីឲ្យអតិថិជនគាត់ស្គាល់បានច្រើននៅ clinic របស់ខ្ញុំហ្នឹងគឺថាគឺបងប្រូសម្រាប់គាត់គឺថាគាត់គឺថាប្រកាសថាជាគាត់មានជំនាញខាងផ្នែកខាងខាងខាងទីផ្សារគាត់ថាហើយគាត់ក៏មានខាងក្រុមហ៊ុន marketing គាត់ផ្ទាល់ផងដែរចំនៅសហរដ្ឋអាមេរិកហ្នឹងក៏គាត់ប្រកែកខាងហ្នឹងណាគឺថាគាត់មានក្រុមហ៊ុនធំៗជាច្រើនដែលថាដែលពឹងពាក់ឲ្យគាត់ជួយធ្វើ marketing ចាតែឆ្នេះហើយបានដោយសារ Laser Voice Smile ខ្ញុំហ្នឹងទើបតែបើករយៈពេលខ្លីក៏តែមានការទូការគ្រប់គ្រងច្រើនហើយមានបងប្អូនគាត់ស្គាល់ច្រើនណាបងគាត់ថារយៈពេល4ខែកន្លះហ្នឹងគឺខ្ញុំមានអាចជនថាគាត់ស្គាល់គឺថា40000 20,000 patients in 5 months ចាចាហ្នឹងហើយគឺថាមានច្រើនបងគឺថា4 4 40000 20,000 ចា20,000ដុល្លារចា20,000ចានៅក្នុងស្រុកខ្មែរហ្នឹងឯងចាហើយ you can see on Facebook that we famous បើសិនបងប្អូនដឹងច្បាស់អញ្ចឹងអាចចូលចង់ថាចង់ដឹងច្បាស់អញ្ចឹងគឺអាចចូលតែ page ហ្នឹងតែឃើញច្បាស់ទៀតចារាល់ព័ត៌មានផ្សេងៗឬក៏ការ promotion ឬក៏សេវាកម្មផ្សេងៗលម្អិតហ្នឹងទីតាំងអីផ្សេងៗអាចចូលតាមរយៈហ្នឹងគឺឃើញច្បាស់លម្អិតថែមទៀតចា និយាយរួមខ្ញុំបាទជឿជាក់ថាបងប្អូនយើងមួយចំនួនបានចូល like page រួចហើយបាទចាសូម្បីខ្ញុំបាទក៏ចូល like page កញ្ញាថា ចាចាចាប៉ុន្តែអត់ទាន់បានទៅនៅតែអត់ទាន់បានទៅ ចាដែលយើងដឹងឯតារបស់ប៉ុណ្ណាណោះ ចាប៉ុន្តែចំពោះខ្ញុំគឺត្រូវឆ្លៀតទៅតអត់ទេដោយសារតែមានវត្តមានបងប្អូនបងស្រីថ្ងៃហ្នឹងនៅអញ្ចឹងបានថាបើសិនជាថ្ងៃណាមួយតនេះត្រូវឆ្លៀតទៅទៅហើយបាទអត់ទុកពេលវេលា ឥឡូវចេះទៅចប់កម្មវិធីទៅហ្មង ចាទៅជាមួយខ្ញុំហ្មងទៅទៅវិញ នៅក្នុងការបើក clinic ចង់សាកសួរពីផលលំបាកឧទាហរណ៍ថាបើសិនជា clinic គេផ្សេងៗអញ្ចឹងណាបងមានតម្លៃដូចថាយើងត្រូវដាក់តម្លៃចុះក្រោមគេឬក៏យើងឲ្យស្មើគេ និយាយពីតម្លៃវិញគឺថាជ្រើសរើសតម្លៃមួយដែលសមនឹងចំណូលចាគឺថាស្របនឹងចំណូលរបស់បងប្អូនហើយជាពិសេសគឺបើសិនជាសម្រាប់គាត់ផ្ទាល់វិញគាត់កំណត់គាត់គឺថាគាត់ធ្វើនឹងគឺថាអត់សូវថាមិនសូវជាចំណេញទេគាត់ថាគាត់ក៏ចង់ជួយបងប្អូនខ្មែរចាគាត់ថាហ្នឹងហើយគាត់ថាគាត់ដើម្បីបើកហ្នឹងគឺថាលក្ខណៈបំរើចាជូនចាចែកជូនដើម្បីឲ្យព្រោះថាបងប្អូនអស់គាត់មានស្នាមញញឹមស្អាតអស់គ្នាចាំអត់ជម្រាបជូនអញ្ចឹងចាហើយគឺថាស្នាមញញឹមល្អស្អាតចាអញ្ចឹងគឺថាដូចជាមិនសូវជាបានចាចំណេញអីទេគេថាជួយឲ្យមានចាហ្នឹងហើយ និយាយរួមចេះបើអាច ព្រោះថាវាខុសគ្នាឆ្ងាយចាព្រោះថាតម្លៃនៅអាមេរិកនោះគាត់ឆាយគេក្នុងម្នាក់គឺ200ពី250ដុល្លារទៅ300ចាចាចា បានខ្ពស់ដែរ ហ្នឹងហើយហើយពេលមកស្រុកខ្មែរនោះគាត់ថាព្យាមហ្នឹងតម្លៃគឺគាត់ដាក់ឲ្យសមទៅថាទាំងនឹងចំណូលហើយឲ្យបានដល់គ្នាចាគឺថាអាចថាគាត់ព្យាយាម donate ជូនដល់ស្រុកខ្មែរចា ចាពិសេសមែនតើចា អរគុណបងមិញចង់សាកសួរចង់ភ្លេចហ្មង ចង់ស្រឡាញ់ណាស់ស្រុកខ្មែរ ក្នុងថ្ងៃអនាគតឬក៏ថ្ងៃបន្តបន្តទៀតណាមានកម្រងបង្កើតជាមួយនឹង clinic ផ្សេងៗថ្មីៗទៀត ចាអរគុណចាចាតែប៉ុន្តែគឺថាខ្ញុំឥឡូវហ្នឹងកំពុងតែមានកម្រងគឺថារៀបចំទៅពង្រីកសាខាទៅខាងសៀមរាបចាខេត្តសៀមរាបមួយទៀតចាអញ្ចឹងក៏សូមជូនដំណឹងដល់បងប្អូនផងដែរជាពិសេសនៅខាងខេត្តសៀមរាបគាត់ថារយៈពេលប្រហែលជាពី3អាទិត្យទៀតចាប្រហែលជា3អាទិត្យយ៉ាងយូរបំផុតគឺមួយខែទៀតគឺខាង Laser Voice Smile ហ្នឹងនឹងមានវត្តមាននៅខេត្តសៀមរាបមួយទៀតចាចា ម្ដងមួយខែម្ដងមួយខែណាបង ចាចាគាត់ថាចង់ទៅគឺគោលកំណត់ហ្នឹងគឺចង់អញ្ចឹងឯងចាចាចាគ្រប់ខេត្តចាចាហើយម្យ៉ាងទៀតក៏សូមអរគុណដល់បងប្អូនខ្លះដែរថាខាងមកពីខាងអានេះសមុទ្រហ្នឹងក៏មានដែរចាតែក្នុងប្រទេសជាតិចក្រកម្ពុជាដូចជានៅវាសនាសមុទ្រហ្នឹងក៏មានគាត់មកតែក៏ហៅគាត់ពេញចិត្តគឺដូចជាមានមកពីខាងផ្នែកស្រុកមកខាងអាមេរិកជប៉ុន គាត់មកលេងស្រុកខ្មែរគាត់ ចាគាត់មកលេងហើយគាត់ឃើញគាត់មកចូលគាត់ពេលខ្លះគាត់ឃើញតាម Facebook ហើយគាត់មកចាប់គាត់មកធ្វើហ្មងចាចាហ្នឹងហើយគាត់ឃើញតាម Facebook មាននាំពីទៅចិត្តហ្នឹងក៏មាននៅថៃវៀតណាមហ្វីលីពីនចាអញ្ចឹងស្ទើរតែគ្រប់ ចាគាត់មកលេងស្រុកខ្មែរយើងក៏គាត់ឆ្លៀតដែរ ចាគាត់ឃើញតាម Facebook ហើយពេលគាត់បានមកដល់ស្រុកខ្មែរហ្នឹងចាំគាត់អញ្ជើញមកហ្មងចាគឺអរគុណច្រើនខ្លាំងមែនតើចាចំពោះបងប្អូនដែលបានគ្រប់គ្រង Laser Voice Smile តែក្នុង ប្រជាជាតិកម្ពុជាក៏ដូចតាមអានេះសមុទ្រផងដែរសូមអរគុណបងប្អូន ចាអរគុណចាដោយសារតែពេលវេលារបស់យើងឈានចូលដល់ទីបញ្ចប់គឺថាអត់ចង់ឃ្លាតពីបងស្រីបងប្រុសដោយសារតែពេលដែលនិយាយទៅគឺមានអារម្មណ៍ថាសប្បាយរីករាយមែនតើជាពិសេសខាងបងប្រុសសើចរហូត សប្បាយចិត្តបានស្រុកខ្មែរ ចង់និយាយមែនតើតែនិយាយចង់និយាយចេញតឹងត្រង់បង ចង់និយាយ ចង់និយាយ Okay, you have anything? Oh, yeah, please. Laser White Smile, we love Cambodia. We came here to donate beautiful smile to Cambodians because we love you guys so much. The prices are low because we want everyone to afford our beautiful service from Hollywood, California. So we love Cambodia. ជំរាបសួរ, thank you, Channel 3. Love you too. ចាហ្នឹងហើយចាជាចុងក្រោយខ្ញុំសូមអរគុណដល់កម្មវិធីប្រាប់តគ្នាក៏ដូចជាបងប្អូនទស្សនិកជនទាំងអស់ផងដែរចា បាទចាពីកម្មវិធីប្រាប់តគ្នាក៏សូមថ្លែងអរគុណយ៉ាងជាច្រើនវត្តមានបងទាំងពីរបាទស្រឡាញ់បងទាំងពីរមែនតើនេះ អរគុណច្រើនតែបងប្អូនដូចគ្នា យកចិត្តតិចដើម្បីបានធ្មេញសចាបាទនិយាយទៅធ្មេញសស្រាប់ប៉ុន្តែជួយឲ្យថ្លាជាងនេះទៀតស្អាតស្គូ ហើយកម្មវិធីក៏សូមជូនពរបងទាំងពីរទទួលបានជាមួយនឹងអ្នកច្រើនគ្រប់គ្រងជាមួយនឹង clinic របស់បងគឺ clinic Laser White Smile បាទទស្សនិកជនយើងបើសិនបើចង់បានធ្មេញសស្អាតគឺថាអាចរកបានជាមួយនឹង clinic Laser White Smile ផងដែរបាទអរគុណបើសម្រាប់មិត្តយុវវ័យដែលចង់បាននូវសម្លៀកបំពាក់ស្រស់ស្អាតអាចរកជាបានជាមួយនឹងហាងលក់សម្លៀកបំពាក់បរិះនារីទាន់សម័យរាយុទ្ធរាយុទ្ធមានទំនិញទៅតាមដល់ថ្មីអាចតាក់ទងបានតាមរយៈលេខទូរស័ព្ទ077 36 66 63ក៏សូមអរគុណដល់ហាងផាត់មុខធ្វើសក់ KO Salon អាចតាក់ទងបានតាមរយៈលេខទូរស័ព្ទ078 82 82និង76ពីកម្មវិធីសូមក្រាបរំលឹកទៅដល់បងប្អូនទាំងអស់គ្នាសូមរួមគ្នាគោរពច្បាប់ចរាចរណ៍បើស្រវឹងសូមកុំបើកបរចំពោះមិត្តយុវវ័យត្រូវជាឲ្យឆ្ងាយពីគ្រឿងញៀនគណៈពេលនេះយើងខ្ញុំទាំង4នាក់ព្រមទាំងក្រុមការងារនៅក្នុងកម្មវិធីប្រាប់តគ្នាសូមអរគុណសូមគោរពលា Quality Entertainment